អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីខួបកំណើតកូនស្រីលើប្រិយាប្រជុំទៅដោយអ្នកលូអនឡាញល្បីៗប្រជែងសម្រាប់គ្នាផ្អល់កម្មវិធីតែម្ដង កាលពីរាត្រីថ្ងៃទី12ខែតុលាឆ្នាំ2021នេះគេសង្កេតឃើញថាអ្នកលូអនឡាញល្បីឈ្មោះជាច្រើនរូបនិងតារាល្បីៗជាច្រើនអ្នកបានបង្ហាញវត្តមានយ៉ាងសកម្មចូលរួមក្នុងកម្មវិធីខួបកំណើតកូនស្រីរបស់អ្នកនាងលើប្រិយាជាមួយការតុបតែងខ្លួនយ៉ាងស្រស់ស្អាតមើលទៅក៏លិបហៃសូខ្លាំងណាស់ក្នុងនោះអ្នកនាងសេងស្រីរតន៍ហៅលើប្រិយាបានរៀបចំ ខួបកំណើតឲ្យកូនស្រីរបស់ខ្លួនគម្រប់ខួបមួយឆ្នាំយ៉ាងអធិកអធមដែលមានការចូលរួមពីសំណាក់សាច់ញាតិបងប្អូនយ៉ាងច្រើនកកកដែលញ៉ាំងឲ្យកម្មវិធីទាំងមូលកាន់តែមានភាពសប្បាយរីករាយអ្វីដែលធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនោះគេសង្កេតឃើញថាមានអ្នកលូអនឡាញល្បីៗឈ្មោះជាច្រើនលេចមុខក្នុងកម្មវិធីនេះ ដែលអាចបង្ហាញពីមិត្តភាពរវាងពួកគេទាំងអស់គ្នាទោះបីជារកស៊ីមានមុខរបរដូចគ្នាមែនប៉ុនក្នុងនោះផងដែរមានដូចជាអ្នកនាងស្រីអូនសម្រស់ធម្មជាតិជំទាវអុកញ៉ាអៀនសៀវមីយាយស្រួយអ្នកនាងមូលីកាអាកានីយោគ្រួសារកក់ក្តៅនិងភរិយាត្រីសុផានិនព្រមទាំងអ្នកលូអនឡាញល្បីឈ្មោះមួយចំនួនថែមទៀត ក្រោយឃើញទង្វើរបស់អ្នកលូអនឡាញទាំងអស់បែបនេះភ្លាមមានមហាជនជាច្រើនបានលើកឡើងដោយដូចគ្នាថាកំរោះបានឃើញណាស់រកស៊ីមុខរបរដូចគ្នាតែពួកគាត់នៅតែគោរពស្រឡាញ់គ្នាមិនស្អប់គ្នានេះគឺជាគំរូល្អមួយសម្រាប់អ្នករកស៊ីទូទៅបើទោះបីជារកស៊ីមុខជំនួញដូចគ្នាមែនប៉ុនគេប្រកួតប្រជែងតែការរកស៊ីទេតែធាតុប៉ុនគេនៅតែស្រឡាញ់គ្នាជាធម្មតារាប់អានគ្នាទៅវិញទៅមក ចាខួបកំណើតកូនស្រីរបស់អ្នកនាងលាវប្រិយាកាលពីយុគមិញពិតជាអធិកធមមែនទែនមានការចូលរួមពីសំណាក់អ្នកលូអនឡាញល្បីៗឈ្មោះជាច្រើនរូបផងដែរយើងឃើញថាសកម្មភាពអស់ទាំងនេះបង្ហាញឲ្យឃើញថាទោះបីជាពួកគាត់រកស៊ីដូចគ្នាប្រកបមុខរបរលក់ផលិតផលដូចគ្នាក៏ពិតមែនប៉ុន្តែប្រកួតប្រជែងគ្នាតែក្នុងការលក់ការរកស៊ីតែប៉ុណ្ណោះ ប៉ុន្តែជីវិតពិតគឺស្រឡាញ់រាប់អានគ្នាជាធម្មតាយើងឃើញថាពួកគាត់ពិតជាស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងគ្រឿងពេជ្រជ័យខ្លួនរួមទាំងសម្លៀកបំពាក់ដែលឆើតឆាយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា